ថ្ងៃនេះមុខម្ហូបបែបរាងក្រៀមក្រោះម្ដងសម្រាប់បងប្អូនណាដែលចូលចិត្តរាងហឹរហឹរអីគឺដឹងតែត្រូវហ្មងអានេះគឺគ្រឿងក្នុងមាន់រំលីងជាមួយនឹងគល់ស្លឹកគ្រៃងាយស្រួលធ្វើប៉ុន្តែរសជាតិចេញមកគឺឆ្ងាញ់ខ្លាំងហ្មងដំបូងគេហ្នឹងគឺយើងមានគ្រឿងក្នុងមាន់អានេះក៏ខ្ញុំលាងជាមួយនឹងម្សៅឆាឬក៏បងប្អូនមានម្សៅខ្សាយម្សៅអីក៏បានដែរឲ្យតែប្រភេទម្សៅម្សៅអញ្ចឹងណាយើងយកវាមកច្បាច់ហើយលាងវាសម្អាត3 4ទឹកទៀតមកសម្រាប់កោះមាន់គឺខ្ញុំហាន់ជាដុំរាងតូចៗអញ្ចឹងឬក៏បងប្អូនចង់ហាន់មិនក៏បានដែរហើយគ្រឿងបន្ទាប់មកទៀតយើងមានគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចខ្ទឹមសម្ទេសអីហ្នឹងសម្រាប់គល់ស្លឹកគ្រៃគឺប្រើរាងច្រើនខ្ញុំហាន់ជាប្រទេសរាងស្ដើងស្ដើងរំដេងម្ដុំប្រហែលជាប៉ុនមេជើងហាន់ជាប្រទេសស្ដើងស្ដើងដូចគ្នាម្ទេសខ្ញុំមានពីរប្រភេទមានម្ទេសបាឡេជាមួយនឹងម្ទេសដៃនាងហើយនឹងខ្ទឹមស5 6កពឹសយកមកបុកបញ្ចូលគ្នាអញ្ចឹងឬក៏បងប្អូនចង់ច្រាំដាក់ក៏បានដែរគ្រាន់តែយើងបុកអញ្ចេះពេលយកទៅលីងទៅក្លិនវារាងឈ្ងុយជាងអញ្ចឹងទៅសម្រាប់ការលីងនេះគឺលីងឲ្យឡើងក្លិនឈ្ងុយប្រហែលជា2 3នាទីសិនចាំយើងចាក់ស្លឹកគ្រៃជាមួយនឹងរំដេងចូលមុនគេអានេះលីងឲ្យវាឡើងរាងក្រៀមសិនមកណាបងប្អូនប្រហែលជាខ្ទង់4ទៅ5នាទីមើលតែវាក្រៀមសិនចាំយើងដាក់ស្លឹកក្រូចសើចចូលលីងបន្តិចទៀតហើយចាក់គ្រឿងក្នុងមាន់ចូលមកមកគ្រឿងក្នុងមាន់នេះយើងឆាវារាងដាច់ទឹកសិនមកបងប្អូនឆាវាបន្តិចគ្របគម្របទុកចោលប្រហែលជា2 3នាទីយើងបើកចេញមកវិញហើយត្រឡប់វា4 5ត្រឡប់ទៀតសិនចាំយើងដាក់គ្រឿងចូលទឹកត្រីមួយស្លាបព្រាបាយប្រេងខ្យង2ស្លាបព្រាបាយម្សៅស៊ុបកន្លះស្លាបព្រាកាហ្វេប៊ីចេងកន្លះស្លាបព្រាកាហ្វេជាមួយនឹងស្ករមួយស្លាបព្រាកាហ្វេគ្រឿងក្រៅចូលហើយឆាវាចូលជាតិសព្វល្អបន្តិចគឺខ្ញុំគ្របគម្របវាទុកចោលទៀតណាបងប្អូនខ្ញុំគ្របម្ដងនេះទុកប្រហែលជាខ្ទង់4ទៅ5នាទីហើយនេះយើងអត់ដាក់ទឹកចូលទេបងប្អូនទឹកហ្នឹងវាចេញពីក្នុងសាច់មាន់នឹងមកទុកតតែវាឡើងរាងស្ងួតអញ្ចឹងចាំបងប្អូនភ្លក់មើលហើយថែមថយគ្រឿងទៅបើសិនជាស្ទើអីចឹងណាហើយចុងក្រោយគេគឺខ្ញុំបន្ថែមម្រេចខ្ចីបន្តិចប៉ុន្តែបើសិនជាបងប្អូនអត់ចង់ដាក់ក៏អត់អីដែរអញ្ចឹងទេបងប្អូនអាចបន្ថែមជាម្រះព្រៅអីទៀតក៏បានប៉ុណ្ណឹងទៅមុខម្ហូបរបស់យើងគឺរួចរាល់យើងអាចយកទៅញ៉ាំបានហើយសម្រាប់អានេះរសជាតិក៏យករាងដិតបន្តិចមកណាបងប្អូនរាងប្រៃផ្អែមឲ្យហឹរហ្នឹងគឺហឹរមកល្មមតែមួយមុខនេះបើសិនជាបងប្អូនណាដែលចូលចិត្តហឹរគឺត្រូវហ្មងកាន់តែហឹរកាន់តែឆ្ងាញ់។